បាទយប់នេះយើងតសាច់រឿងយើងតទៀតបាទរឿងខ្មោចរបស់យើងបាទនិយាយរឿងខ្មោចម្ដងទៀតរឿងនេះគឺរឿងចំមានចំណងជើងថាខ្មោចលងអ្នកលក់បន្លែពេលយប់យេសាច់រឿងបែបណាចង់ដឹង OK ឥឡូវកុំឲ្យខាត់ពេកយូរយើងចូលទៅសម្ដាប់នៃរឿងខ្មោចលងអ្នកលក់បន្លែពេលយប់ណា OK តើសង្គមកូនចៅពីដំបូងឡើយហ្នឹងគឺមានគ្រួសារមួយគាត់ជាអ្នកលក់បន្លែហ្នឹងហើយអ្នកលក់បន្លែហ្នឹងគាត់ជាស្រីដែលថានៅកំបំទេប៉ុន្តែគាត់ឡើងតែធាក់កង់ទៅលក់បន្លែនៅចុងភូមិហ្នឹងហើយទៅផ្សារគេហ្នឹងហើយទៅផ្សារចុងភូមិនេះឆ្ងាយដែរហើយរដល់គាត់ក្រោកពីពេលយប់ខ្ទង់ម៉ោង4ទៀបភ្លឺដល់ពីយប់សន្ទុះទៀបភ្លឺហើយម៉ោង4ម៉ោង5ឯហ្នឹងគាត់ចាប់ផ្ដើមធាក់បន្លែហ្នឹងហ្នឹងហើយយកទៅលក់នៅផ្សារហើយ អាចំណិនហ្នឹងវាអាចចំណិនហ្នឹងយូរណាមិនមែនឡូវណាវា30ឆ្នាំមុននៃ40ឆ្នាំមុនហើយវាយូររឿងហ្នឹងអូមែនរឿងរឿងពិតហ្នឹងមិនរឿងឥឡូវទេវាយូរហើយខ្ទង់ប្រហែលល្បាក់70 30ឆ្នាំហ្នឹងហើយថា20ឆ្នាំ70 30ឆ្នាំចុះរឿងហ្នឹងវាយូរហើយហ្នឹងហើយអាពេលចំណិនហ្នឹងបងប្អូនដឹងស្រាប់ហើយនៅតាមជនបទយើងមានអ្នកថាលើកអវ៉ាន់ច្រើនច្រើនអីដូចមុនដូចឡូវហើយឡានអីក៏វាមិនសូវសបោដោយសប្ងៃដែរហ្នឹងហើយអញ្ចឹងណាហ្នឹងហើយគេច្រើនគេនិយមខាក់កង់ទៅលក់នៅផ្សារបន្លែប្លុកទិញទួអញ្ចឹងណាបាទបាទហ្នឹងហើយដល់ពេលអញ្ចោះហើយមានថ្ងៃមួយហ្នឹងគឺគិតងើបមកច្រឡំម៉ោងកាសាអ្វីឲ្យគិតហ្នឹងទៅលេង account អោសំទោសឲ្យគិតទៅមើល account ពេលឲ្យហ្នឹងទៅមើល account ទៅគិតគិតមកវិញក៏សម័យហ្នឹងវាមិនសូវជាមាននាឡិកាមានម៉ោងមានអីមើលឯណាអញ្ចឹងណាចំណិតហ្នឹងណាទីផ្ទះក្រក្រៃมันមានម៉ោងនាឡិកាមើលណាមើលតែពេកមើលតែផ្កាយហ្នឹងអញ្ចឹងណាហ្នឹងហើយតែផ្ទះគេថ្មីដល់ផ្ទះគេធំធំគេមានគេមាននាឡិកាមានអីមើលអញ្ចឹងទៅទេក៏អត់ទេគេខ្ទមខ្សត់ដែរអញ្ចឹងណា ដល់ពេលអញ្ចោះហើយឲ្យគិតមកពីមើល account គិតឲ្យគិតស្មានតែម៉ោងហ្នឹងខ្ទង់ប្រហែលជាម៉ោង4ម៉ោង3ម៉ោង4ភ្លឺហើយដល់ពេលកំដឹងណាក៏ដាក់កូនគិតតាំងពីម៉ោង2កន្លះគាត់ថាពីអូនអើយអូនទៅក្រោកលក់បន្លែម៉ោងម៉ោងដល់ម៉ោងលក់បន្លែហើយហើយកូនគិតទៅក្រោកពីដេកមកក្រោកមកមីមើលព្រោះស្រីទៅនេះឯងមកមីមើលទៅជិះដល់ដល់ខ្ទង់តែប្រហែលជាម៉ោង3ម៉ោង4គាត់ក្រោកទៅតែមានលក់បន្លែនេះគិតជិះតាមគ្នារហូតហើយ4 5កង់អីចឹងទៅតាមគ្នារហូតចឹងណាអាពេលដែលគិត ងើបតែគិតយប់មកនេះគិតច្រឡំម៉ោងឪពុកគិតច្រឡំម៉ោងកដាស់នេះទោះម៉ោង3ម៉ោង2ម៉ោង3នេះដល់ពេលដាស់មកក៏ក្រោមមកក៏វិចខ្ចប់បន្លែស្ពៃហ្នឹងដាក់នៅក្នុងអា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 គេហៅតកាតកាជាអេគេជាអេអាអាទីនិនមុនហ្នឹងបាទហ្នឹងហ្នឹងវែងវែងហ្នឹងឯងដាក់នៅហ្នឹងឯងដាក់នឹងរៀបពេញហើយក៏ដឹកជីកង់ធាក់មកដល់ពេលធាក់មកតាមផ្លូវគិតឆ្ងល់ថាជាមិនក៏តាមផ្លូវហ្នឹងឥឡូវវាស្ងាត់ម្លេះយប់នេះអត់មានឃើញតែគេចេញលក់បន្លែគ្នាឯងចេញជីមកតាមក្រោយវាអត់មានហ្នឹងហើយដល់ពេលជីដល់ពាក្យកណ្ដាលផ្លូវស្រាប់តែដើមស្នោតសងខាងផ្លូវហ្នឹងណាដើមសងខាងផ្លូវគិតជីទៅហ្នឹងណាដើមឈើដើមកាសខ្ចាយហ្នឹងគឺបក់មកខ្យល់បក់មកលហ៊ីលហ៊ីលហ៊ីទៅជាក់ចុកដៃជើងស្រឹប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 ឆ្កែលូពេញផ្លូវណាហ៎ឆ្កែលូពេញផ្លូវហើយសំលេងសัตว์យំពេញផ្លូវណាវាប្លែកចឹងហ្នឹងហើយដល់ពេលជីដល់មុខតិចស្រាប់តែអាសំលេងអស់ហ្នឹងវាស្ងាត់ជ្រាបវាស្ងាត់ជ្រាបហើយខ្យល់វាបក់មកលហិលហិតិចតិចទេមួយសន្ទុះក្រោយមកបងប្អូននឹងមិននិយាយសកុំចៅស្រាប់តែឃើញរទេះគោរទេះគោគេជីហើយគិតក៏រៀងសប្បាយចិត្តដែរគិតជីស្រីជីម្នាក់ឯងគិតថាអូមានរទេះគោគេជីហើយអញ្ចឹងអាចជីទៅចិត្តចិត្តអារទេះគោនឹងសិនហេឡូវាមិនកែងលោលក្ខណៈថាបានជាគ្នាជាមួយគេអញ្ចឹងណាហើយគាត់មើលហ្នឹងអាតេះគោហ្នឹងដូចមិនឆ្ងាយប្រហែលទេដែលគាត់ខំប្រឹងថាកង់ហ្នឹងមើលទៅប្រហែលជាខ្ទង់អា4 10ម៉ែត្រពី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 គាត់ទេអញ្ចឹងណាហ្នឹងហើយដល់ពេលចុះហើយក៏ខំធាក់គាត់ធាក់កង់ហើយវាមានអាពិលពិលនៅមណ្ឌលស្ងាស់មួយខំធាក់កង់ធាក់កង់ធាក់កង់ទៅគាត់ថាដេញអាតេះគោវាអត់ទឿនបងប្អូនដឹងស្រាប់អាតេះគោអាណាបាក់លឿនយប់ឡើងក៏លឺសលេងហ៊ុយហ៊ុយលឺសលេងលឺសលេងមនុស្សអាម្ចាស់កូននឹងវាយគោរហូតដល់ពេលដែលគាត់ខំប្រឹងធាក់កង់ទៅវាមិនទឿនអាតែកុំបោកយឺសុំឲ្យវាមិនទឿនសោះដល់ពេលគាត់ឆ្ងល់គាត់ឆ្ងល់ទៅគាត់យកអាភ្លើងពិលឲ្យគាត់ឈួលគាត់ឈុលចំចំកាហ៊ានដបុកអាហ៊ានចំឈុំចំមុខគេទេអាហ៊ានចំអាហ៊ានឈុលចំមុខម្ចាស់គោទេគាត់ខ្លាចម្ចាស់គោហ្នឹងថាយើងគេឆ្លើយវាក្មេងវាឆ្លើយអញ្ចឹងណាអត់ចេះគោរពចាស់គ្រប់ទុំអញ្ចឹងណាអើហើយនេះនេះដែលថាអាជីរមកកូនហ្នឹងគឺគឺគាត់ពាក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 ់មុខពាក់មុខហើយរំកម្មារំកម្មាចិត្តអញ្ចឹងណាដល់ពេលដែលគាត់ខំប្រឹងឈុលពិលរំមុខទៅលក្ខណៈថាកម្មាវាវាបាំងគេគាត់មើលមិនចង់ឃើញបាទឃើញមុខទេអត់ឃើញរំមុខទេតែថាឃើញតែកម្មាអញ្ចឹងណាហើយនឹងម្ចាស់គោហ្នឹងពេលខ្លះងក់មកក្រោយជាបន្តចឹងដែរតែខំប្រឹងមើលមុខតែឃើញមុខឃើញតែកម្មាឃើញតែងួរយេឆ្ងល់ តែពេលគាត់គាត់គាត់ថាអីអញព្រិលភ្លេចហ្នឹងគាត់ឈលមើលម្ដងទៀតឃើញគោឃើញគោហ្នឹងលាក់ដឹងអីដឹងអត់អីហ៎គោហ្នឹងគឺអត់មានតិចទេហើយអត់មានជើងទេបាត់ជើងអស់មួយខាងទៀតគាត់គាត់ថាយីអីខ្មោចលងទៀតហ្នឹងហើយពេលហ្នឹងគាត់ថាគាត់ចេះខ្លាចខ្មោចទេលក្ខណៈថាគាត់អត់គាត់អត់គិតថាខ្មោចលងទេលក្ខណៈថាគាត់ព្រិលភ្នែកអញ្ចឹងណាដល់ពេលដែលគាត់ខំខំជិះធៀកឡើងឡើងលឿនមែនទេណាអាផ្លូវវាក្លុកផងគាត់ខំធៀកឡើងលឿនមែនទេហើយជុកចង់ចូលក្លុកឆង់ចូលអីតិចអីតិចអីដល់ពេលដែលគាត់ឈុលទៀតត្រាប់តែអាគោហ្នឹងវាងាកមើលចេះវាងាកមើលចេះវាមានងើដែរហើយគោគោបងប្អូននឹងស្រាប់ឯអាណាអាណាគោបើចាប់កន្លោះកឲ្យចាប់អត់តេះហើយវាម្នាក់អាណាគោងាកមើលក្រោយកើតហ្នឹងហើយបងប្អូនសិនកូនកូនចាំនេះគោងាកកឡើងវិញងាកមើលមើលកិនលក្ខណៈចេះលក្ខណៈចេះលក្ខណៈចេះចឹងហើយបងប្អូនដឹងមិនអត់ភ្នែកនឹងលៀនលៀនចេះហើយគោនេះភ្នែកនឹងលៀនលៀនហើយភ្នែកឡើងក្រហមដល់ពេលទៅគាត់ថាជីលេសៀកដឹងណែគាត់មិនដែលខ្មោចលោកគាត់ដល់ថ្នាក់គាត់គាត់ថានឹងវាជាសៀកលហាសកម្មទៀតហ្នឹងហើយគាត់ថាពូនេះប្រកែម៉េចគាត់ឆ្ងល់ចេះហ្នឹងហើយពូនេះប្រកែម៉េចហ្នឹងហើយដល់ពេលដែលគាត់ឈលមើលមែនទែនទៅស្រាប់តែគាត់តាមចិត្តដល់ហើយតាមចិត្តដល់ហើយវារៀងផែខ្វះពីពី2ម៉ែត្រទៀតអាចឃើញឃើញឃើញជាងមុខណាពេលដែលគាត់ឈលមើលមែនទែនទៅស្រាប់ថាស្រាប់តែវាឃើញមុខដែរដល់ពេលដែលឃើញមុខដែរគាត់ថារៀងចម្លែកបន្តិចហើយគាត់ថាទីខ្មោចលោកដែរគិតចឹងណាដល់ពេលគាត់គិតចឹងគាត់ចាប់ផ្ដើមជាយឺតហើយស្រាប់តែតែកូនហ្នឹងគឺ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 ដល់ផ្លូវបែកទី2ហើយផ្លូវបែកទី2ផ្លូវមួយទៅទៅភូមិគេផ្សេងទៀតហើយផ្លូវមួយទៅផ្សារអញ្ចឹង OK OK អញ្ចឹងណាដល់ពេលអញ្ចោះហើយអាតែកូនហ្នឹងស្រាប់តែជិះបត់ទៅខាងផ្លូវផ្សេងផ្លូវភូមិផ្សេងអញ្ចឹងណាហើយគិតជិះបត់ផ្លូវទៅខាងទៅផ្សារហ្នឹងហើយដល់ពេលដល់គិតទៅដល់ផ្សារបងសង្គមកូនចៅដឹងមិនអត់ផ្សារនេះស្រាប់តែទៅមានមនុស្សមកទេចាណាម៉ោង2ម៉ោង3គេក្រោកមកផ្សារជាស្ដីម៉ោង4ម៉ោង5វាបានគេជុំគ្នាប៉ុន្តែគាត់ទៅដល់នឹងគាត់អស់កម្លាំងគាត់អស់កម្លាំងគាត់ចិត្តអស់កម្លាំងហ៎តែពេលហើយគាត់គាត់ដេកអាក្រេគេគេលក់បឲ្យពេលព្រឹកតែពេលហ្នឹងម្ចាស់បគេទៅបាត់តូបទេតែគាត់ដេកដេកគាត់ដាក់អាវ៉ាន់ចុះហើយក្បាយជង្គល់ហើយគាត់តែគាត់ដេកប្រាក់ខ្លួនសម្រាប់យកកម្លាំងលើអាក្រេទាំងតិចបងប្អូនអរគ្នាដឹងមិនអត់មួយសន្ទុះក្រោយមកគាត់ថាដូចឃើញកែបចឹងលប៉ុនណាស់កែបដូចកែបចឹងណាតែធំណាស្រាប់តែកែបហ្នឹងមកមកហក់មកគ្រប់គិតពីលើពុបហើយជិនគឺគាត់ថាកថប់ទៅហើមទៅងាប់តែខ្យល់គាត់ថាបានកូនប៉ុននេះទេសត្វអីនេះរត់ប៉ះដៃគាត់ទៅគឺក្រោយបានទៅទៅភ្ញាក់វិញព្រឺផងដល់ពេលភ្ញាក់វិញព្រឺគាត់ស្រាប់តែជួលពើគាត់ទៅឃើញភ្លើងមួយដឹងភ្លើងអីអត់ដឹងភ្លើងអីហ៎ភ្លើងពិលយាយម្នាក់មនុស្សចាស់ម្នាក់គាត់ជាមនុស្សឯណាឲ្យតែខ្ទង់ប្រហែលជាម៉ោង3អាហ្នឹងម៉ោង3ចូលម៉ោង3ហើយដល់ពេលខ្ទង់ម៉ោង3កន្លះហើយហ្នឹងគឺគាត់ចាប់ផ្ដើមកាន់អាចង្គៀងគាត់មួយហ្នឹងហើយថាថាសនំសំនំក្រូចនេះគាត់ហ្នឹងដឹងមកយំធ្វើអីគាត់មកក្រកមកធ្វើនំពងសំនំក្រូចនំអីចឹងណាហ្នឹងហើយដល់ពេលគឺគាត់ចុះមកពេលគាត់ចុះទៅលើផ្ទះគាត់ពឹបមកមានអ្នកស្រីហ្នឹងគាត់ក៏បានដើរទៅសួរយាយយាយឯងអឺក្រកមកយូរនៅយាយឯងមើលមិញអឺយាយឯងមើលមិញគាត់ថាខ្មោចលងខ្ញុំយាយហ្នឹងអ្នកខ្លាចខ្មោចដែរដល់ពេលយើងនឹងខ្លាចខ្មោចដែរគាត់ថាអ្នកឯងចិត្តតែនិយាយប្រឡូអញគាត់ថាអញ្ចឹងណាគាត់ថាមែនតាមែនតាស្រាប់តែកូនស្រីគាត់ហ្នឹងកូនស្រីរបស់យាយហ្នឹងដើរចេញមកដែរគាត់ថាបងខ្មោចលងមកឯងមិនគាត់ថាមិញហ្នឹងគាត់ថាគាត់មកជិះមកមិញហ្នឹងឃើញអាតេះគោទៅក៏សួរកូនស្រីយាយហ្នឹងថាចេះមានលឺសលេអាតេះគោបកាត់នេះអត់គាត់ថាមិនឃើញឯណាបើខ្ញុំទៅជិះមកពីផ្លូវនឹងដែរហ្នឹងខ្ញុំទៅមកដល់មុនមុននឹងបន្តិចដែរហ្នឹងខ្ញុំអត់មានឃើញអាតេះគោទេណែគាត់តែប៉ុណ្្នឹងភ្លាមវាក្បាលព្រឺគាត់ថាអូខ្មោចលោកហើយហើយគាត់ក្រាគាត់និយាយថាអូខ្មោចលោកភ្លាមយើងនឹងមានខ្លាចខ្មោចយោមិនអីគាត់គាត់កាន់អាថាសនំហ្នឹងឡើងទៅវិញឡើងទៅលើទៀតវិញលឿនដល់កចាំមិនចាំមិនក៏កូនស្រីយើងនឹងសួរសួរម្នាក់ស្រីនឹងថាខ្ញុំជិះកាត់ផ្លូវនឹងតែមិនខ្ញុំមិនឃើញអាសាអ្វីកូនគាត់នឹងទៅមកទៅទៅមកទៅមកពីពីផ្លូវជាមួយអាចែនឹងដែរទេតែតែដោយសារតែបងប្អូនយល់អត់កូនកូនស្រីហ្នឹងគឺគាត់មានផ្ទះមានផ្ទះអ៊ីគាត់មួយនៅនៅនៅចិត្តអាផ្លូវនឹងអាផ្លូវឲ្យថាមិនទាន់ដល់ដល់ផ្លូវបែកហ្នឹងណាអញ្ចឹងគាត់ទៅក្រៅប្រទេសនឹងដែរទេអញ្ចឹងណាហ្នឹងហើយហ្នឹងហើយតែគាត់ថាគាត់ដេញនៅទីអ៊ីគាត់នឹងគាត់ហ្នឹងក៏មានលឺសលេងអីទេអញ្ចឹងណាគាត់ថាវាយសាច់ឲ្យដឹងតែខ្មោចលោកហើយរត់បណ្ដោយអរគុណចា។